នៅសល់តែមួយថ្ងៃទៀតទេនិយាយទៅចូលដល់ខ្មែរហើយមានកៅអៅទុកពាក់ចូលឆ្នាំនៅហ្នឹងបើអត់ទាន់មានទេមកនេះមកនិយាយទៅនៅកន្លែងនេះគឺសម្បូរអាវច្រើនមែនតើហ្មងទុកពាក់ដើរលេងក៏បានពាក់បាញ់ទឹកក៏បានដែរនិយាយទៅមានច្រើនដូចកៅអៅពងឡងនេះចង់និយាយទៅមានច្រើនម៉ូដមែនតើហ្មងចង់បានលៀតក៏បានចង់បានមានរូបក៏បានចង់បានមានកលាក៏បានដែរនិយាយទៅមានច្រើនមានទាំងអាវដែលវែងអាវដែលខ្លីអាវកបយហើយខោកបយក៏មានទេនិយាយទៅមានច្រើនហ្មងមានទាំង promotion ទេនិយាយទៅអាវ៉ាន់ទាំងអស់ហ្នឹងហ្មងគឺតម្លៃ sale ទាំងអស់ហ្មងគឺអាវ៉ាន់ខ្លះ5 6រៀលចឹងទៅបន្ទាប់ពីតម្លៃ sale ហ្នឹងហើយគឺទិញចាប់ពី3ឡើងគឺគាត់តាមខោ boxer នេះមួយទៀតនិយាយទៅ promotion ហ្នឹងអែហ្មងដើរលេងបាញ់ទឹកអីហ្នឹងខោសើមអីហ្នឹងមានខោដូលទៅនិយាយទៅអែមកៅអៅជាមួយនឹងខោដែលខ្ញុំលោមុនហ្នឹងគឺផាញ់ធូរធូរទេនិយាយទៅមានច្រើនជាងហ្នឹងទៀតមានទាំងខោកបយផងមានទាំងអាវវែងផងអាវខ្លីផងនិយាយទៅមានច្រើនពណ៌មែនតើមានច្រើនម៉ូដទៀតគ្រាន់តែកៅអៅទាំងអស់ហ្នឹងហ្មងគឺមានតែម្សាយម្សាយមានតែមួយមួយណាដោយសារតែកៅអៅទាំងអស់ហ្នឹងហ្មងគឺជាភេទក្បាលគីបឃើញតម្លៃ sale ធូរចឹងមែនប៉ុន្តែ quality គឺល្អមែនតើហ្មងធ្នេកៅអៅក៏ល្អដែរអាវនៅខាងគាត់ហ្នឹងគឺមានម្សាយម្សាយមែនប៉ុន្តែម៉ូដកៅអៅជាមួយនឹងខោហ្នឹងគឺចូលថ្មីរាល់ថ្ងៃដល់ពេលចឹងទៅបាច់ភ័យទេគឺនៅមានម៉ូដផ្សេងផ្សេងទៀតសម្រាប់ទីតាំងវិញគឺងាយស្រួលទេនៅទៅមុខសាមទីជាផ្លូវគឺដល់ហើយឈ្មោះហាងជាមួយនឹងលេខទូរស័ព្ទវិញហ្នឹងគឺខ្ញុំដាក់លើវីដេអូហ្នឹងហ្មង។